សាកសម្មសម័យលេងលេងមើលអ្នកអរគ្នាបើសិនជាមានគេជូនយើងទៅឃើញទេសភាពតាមស្រុកតាមភូមិទេសភាពព្រៃព្រឹក្សាទេសភាពភ្នំហើយម្យ៉ាងទៀតគឺឃើញផ្ទះនិងជីវភាពប្រជាពលរដ្ឋយើងដែលរស់នៅតាមដងទន្លេសាបចឹងទៀតប្រកបជាស្រស់ស្រាយសบายអារម្មណ៍យ៉ាងណែត្រូវអត់អ្នកអរគ្នាដឹងថានៅកន្លែងណាអត់ចូលចិត្តទេសភាពបែបហ្នឹងអត់សៀមមួយសៀមមួយក្រែងគេឃើញគេជូនយើងទៅអីសភាពដ៏សែនស្អាតដែលអ្នកនរគ្នាបានឃើញនេះគឺខ្ញុំថតចេញពីកំពូលភ្នំក្រោមក្រុងសៀមរាបខេត្តសៀមរាបយើងនឹងឯងបើសិនជាបានមកលេងខ្ញុំរីកមែនឲ្យអ្នកនរគ្នាយកមហូបក៏ដូចជាអាតជ្ជៈតិចអីយើងមកអង្គុយឈៀជាមួយនឹងបរិយាកាសគេគឺឡើងតិចគួយគុណទេសភាពភ្នំមើលថ្ងៃលិចនិយាយរឿងក្នុងចិត្តអីជីវិតគឺកាន់តែមានន័យហ្មងអូហូអ្នកនរគ្នាខ្ញុំនិយាយមែនសែនស្រឡាញ់បរិយាកាសនៅនេះមែនតើលេងកំសាន្តនៅកន្លែងនេះគឺចំណេញលើចំណេញហ្មងមិនត្រឹមតែបានគយគន់ទេសភាពមើលថ្ងៃលិចអីហ្នឹងឯងអ្នកនរគ្នាក៏អាចទស្សនាប្រាសាទបុរាណខ្មែរយើងបានដែរដែលមានអាយុកាលដល់ទៅជាង1000ឆ្នាំមុននោះមានឈ្មោះថាប្រាសាទភ្នំក្រោមឃើញស្ថានភាពរៀងបាក់បែកច្រើនតិចក៏ប៉ុន្តែក៏ឃើញមាននការអភិរក្សនិងជួសជុលឡើងវិញច្រើនដែរសូមចូលរួមចែករំលែកប្រាសាទបុរាណខ្មែរយើងឲ្យបានច្រើនជាងនេះផងអរគុណបាយបាយ